ម៉ែអើយ អី កូនឆ្ងល់មកឯងឲ្យតែពេលយូរយូរប៉ាមកលេងមកឯងម្ដងដឹងមកឯងដេញកូនឲ្យទៅដេកជាមួយយាយរហូតចឹង ហើយអញឲ្យដេកមួយយាយណាអញកុំឲ្យរំខានកូនចន្លោះអញជំនុំគ្នាអញប្រកែកគ្នាអីទៅវាកូនដេកវាមិនលក់ សួរសួរ កុំឲ្យថាម៉ែឪហ្នឹងកែកគ្នាជំនុំគ្នារំខានកូនចំណេកកូនដេកលក់ម៉ែទៅបំណងល្អចឹងហើយនៅម៉ែខុសទៀត កូនឆ្ងល់ហើយឲ្យតែពេលប៉ាមកមកឯងខ្លាចរំខានកូនរហូតដេញកូនឲ្យទៅដេកជាមួយយាយរហូតហើយយាយក៏អត់ពេញចិត្តឲ្យខ្ញុំដេកជាមួយទៀត អាមានម៉ែមានបំណងល្អក៏គិតថាម៉ែនឹងខុសដែរចុះបើជំនុំគ្នាប្រកែកគ្នាពិភាក្សាគ្នាងើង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 រំខានដល់ចំណេកកូនហ្នឹងដេកមិនលក់ទៅសម្រស់វាអត់ស្រស់ស្អាតយកឡើងវាស្អាត សម្រាប់ខ្ញុំខ្ញុំអត់ចង់ទៅទេខ្ញុំចង់ដេកមួយម៉ែឯងខ្ញុំខ្លាចប៉ាគាត់ឈ្លោះប្រកែកអីមួយម៉ែឯងអីស្នុកខ្ញុំនៅខាត់ចឹងណាហើយម៉ែឯងក៏តែដេញកូនរហូតឲ្យតប៉ាមកដេញទៅផ្ទះយាយតប៉ាមកដេញទៅផ្ទះយាយ គាត់អញ្ចឹងក៏យកមកនិយាយឲ្យខ្មាស់គេដែរគាត់អញ្ចឹងក៏អត់រនឹកអីនិយាយគិតថាម៉ែនឹងដឹងទុករះកូននេះអត់ ទេកូនវាឆ្ងល់ពេកត្មង អើកំមុំមែនចង់ដេកអោម៉ែទៀតចង់ដេកចិត្តម៉ែចិត្តឪអីទៀត ចឹងម៉ែឯងត្រូវដេញកូនដេញរហូតឲ្យទៅដេញនេះឯងរហូតត្មងទៅចាំបាច់ដេញក៏ទៅពេលប៉ាមកបានដេញ ប៉ាប៉ាឯងឯងខ្លាចដេកឯងអញទៅភ័យភ័យ ចឹងមិននិយាយចឹងចឹងខ្ញុំកង់សកួនចឹងហ៎ ចាឲ្យប៉ាមិននៅដេកជាមួយម៉ាក់ទៅប៉ានៅដឹងខ្លួនដើរចេញទៅវាថៃ អូខ្ជិលធ្វើចឹងដដែលស្អែកទៅដេកមួយយាយរហូតទេ ធ្វើអីហ្នឹងទៅ បាទនេះថ្ងៃដែលមានកូនធំកូនអីបងប្អូនទាំងអស់គ្នាបាទកុំឲ្យនៅសម្រានជុំម្ដាយពេលណាដែលប៉ាដែលលពុកអីគិតទៅឆ្ងាយគិតមកវិញម្ដងម្ដងបងប្អូនទាំងអស់គ្នាបាទម្ដាយចេះតែដេញកូនចេញណាបងប្អូនទាំងអស់គ្នាម្ដាយចេះតែដេញកូនចេញពីកន្លែងដែលសម្រានចិត្តសម្រានជាមួយគ្នាបងប្អូនទាំងអស់គ្នាមានអីបងប្អូនទាំងគ្នាលេខកូនស៊ូថាពេលប៉ាមកពេលពុកមកមិនចាំបាក់ដេញគាត់ចេញបងប្អូនទាំងគ្នាបាទអីគាត់ឆ្លើយវិញថាគាត់ខ្លាចកូនដេកជាមួយទៅវាថ្លង់ដល់កូនណាបងប្អូនទាំងគ្នាបាទអឺបងប្អូនទាំងគ្នាបាទ ម៉ែ អី រវាងកូនប្រសាខូចនិងកូនប្រសាអត់ខូចម៉ែឯងជ្រើសរើសយកកូនប្រសាមួយណា អញជ្រើសរើសយកអាខូចហ្នឹងហើយ មិនយកអាខូចយកមកឲ្យច្បាប់ចិត្តកូនខ្លួនឯងក្រុងគ្រាចឹង បើល្ងងចឹងក៏ធ្វើចេះម៉េចអាខូចហ្នឹងវាខូចចែកហើយបានប្រពន្ធទៅវានឹងលើហើយវានៅមួយកន្លែងហើយវាឈប់ខូចឈប់អីហើយតែអ្នកមិនដែរខូច និយាយគាត់ត្រូវម្យ៉ាងណាបងប្អូនទាំងអស់គ្នាបាទបងមកទេបាទនៅខូចខ្ញុំនៅជាបងប្អូន យើងវាទំនៀងហៅឡើងចេញមក បានខូចកែឡើងឡើងបើឲ្យអ្នកខូចហ្នឹង អ្នកមិនដែរខូច ដីមួយខូចដីមួយល្អបាទបងប្អូនគ្នា ជឿទៅម៉ែខ្ញុំដែរទៅចឹងគេធ្វើចឹងគ្រប់គ្នា អញនេះមានបទពិសោធន៍មុនឯងឲ្យស្ដាប់ម៉ែផងឆ្លងកាត់អស់ហើយទឹកក្តៅទឹកត្រជាក់អស់ឪឯងមកបំលោះត្រឹមត្រូវត្រឹមត្រូវឥឡូវឃើញអត់ត្រឹមត្រូវស្អី អូយជឿទៅ អឺបាទបងប្អូនគ្នាបាទកូនក៏សួរថាប្រយោគប្តីយកមិនមួយដែលរៀងជាមួយដែលខូចបងប្អូនទាំងអស់គ្នាតែបងប្អូនខមមិននៅពីក្រោមអ្នកមួយតែយកមួយណាដូចម្ដាយគាត់និយាយដែរឬទេបងប្អូនទាំងអស់គ្នាបាទចំណែកម្ដាយគាត់និយាយគាត់ថាឲ្យយកអាអ្នកមួយដែលខូចទៅបងប្អូនទាំងអស់គ្នាមិនកូនសួរថាម៉េចទៅបានយកអាមួយខូចបើវាខូចឆ្អែតហើយបងប្អូនទាំងគ្នាណាបាទវាខូចឆ្អែតហើយបងប្អូនបាទអឺបាទបងប្អូនទាំងគ្នាបាទទៅខមមិនមួយបងប្អូនទាំងគ្នាបាទកុំភ្លេចបងប្អូនទាំងគ្នាណាបាទកុំភ្លេចចិត្តវីដេអូនេះទេបងប្អូនទាំងគ្នាកុំភ្លេចចូលទៅ follow ម្នាក់មួយផងបងប្អូនទាំងគ្នាបាទបាទបងប្អូនទាំងគ្នាមើលនៅក្នុង YouTube បាទកុំភ្លេចចូលទៅ subscribe channel របស់ខ្ញុំម្នាក់មួយផងបងប្អូនទាំងគ្នាបាទជម្រាបលាបាយបាយជម្រាបលាវីដេអូបន្តទៀតបងប្អូន។